បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះហើយខ្ញុំចេញវីដេអូមួយនេះគឺចង់ចែកម្លែកបងប្អូនបន្តិចពាក់ព័ន្ធទៅនឹង idea មួយចំនួនដែលបងប្អូនតែងតែឆ្ងល់ថាតើគួរតែបង្កើតគួរតែថតវីដេអូបែបណាដែលស័ក្តិសមហើយនឹងពេញនិយមថ្មីនេះខ្ញុំឃើញដោយសារមានកូវីដផងហើយនឹងមានព្រឹត្តិការណ៍មួយចំនួនកើតនៅទីក្រុងភ្នំពេញកើតនៅលើពិភពលោកខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលចូលចិត្ត content បែបព័ត៌មានណាបងប្អូនអាចធ្វើ content បែបព័ត៌មានគឺជា content ដែលល្អហើយជា content ដែលពេញនិយមនៅយើងហ្នឹងឥឡូវហ្នឹងខ្ញុំឃើញថាដោយសារមានព្រឹត្តិការណ៍ COVID ខ្ញុំឃើញ content ព័ត៌មានមួយចំនួនផ្ទុះខ្លាំងមែនទែនដោយឡែកខ្ញុំបានបង្កើត content ព័ត៌មានមួយដែរដែលជា content តូចខ្ញុំមានដាក់ link description នៅខាងក្រោមបងប្អូនអាចចូលទៅមើលរបៀបអំពីការថតអំពីការជាសាច់រឿងជា content បែបវីដេអូរបស់ខ្ញុំហ្នឹងបើសិនបើបងប្អូនទំនេរបងប្អូនអាចចូល link ខាងក្រោមហ្នឹងមើលបានចំពោះបងប្អូនមួយចំនួនដែលតែងតែសួរថាតើចំណងជើងយើងដាក់បែបណាតើ take យើងគួរប្រើយ៉ាងម៉េចតើ keyword យើងគួរប្រើយ៉ាងម៉េចខ្ញុំមាន link description ខាងក្រោមបងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំមួយខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនមានចម្ងល់អីបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមានឱកាសមានពេលវេលាខ្ញុំនឹងឆ្លៀតឆ្លើយទៅនឹងសំណួររបស់បងប្អូនដោយសារតាមរយៈនេះ2ថ្ងៃ3ថ្ងៃទើបខ្ញុំចេញវីដេអូម្ដងហើយវីដេអូរបស់ខ្ញុំគឺខ្ញុំចែករំលែកនៅការរកលុយពី YouTube ពី Facebook ដោយឡែកខ្ញុំចែករំលែកអ្វីដែលខ្ញុំចេះទៅកាន់បងប្អូនអរគ្នាខ្ញុំអត់គិតលុយទេហើយបងប្អូនតែងតែសួរថាខ្ញុំមានបរិញ្ញាទេខ្ញុំមានបើកជា course ថ្នាក់ការរកលុយពី YouTube ហ្នឹងទេខ្ញុំជំរាបបងប្អូនតាមត្រង់គឺអត់មានទេអ្វីដែលខ្ញុំលើកឡើងទាំងអស់គឺចែករំលែកទៅកាន់បងប្អូនអរគ្នាទៅកាន់អ្នកនរគ្នាដោយឥតគិតថ្លៃដោយក្តីស្រឡាញ់របស់ខ្ញុំដោយខ្ញុំអត់ចង់ឲ្យបងប្អូនអរគ្នាមានកំហុសខ្ញុំអត់ចង់ឲ្យបងប្អូនអរគ្នាបរាជ័យខ្ញុំអត់ចង់ឲ្យបងប្អូនអរគ្នាខាតពេលដូច្នេះខ្ញុំក៏បង្កើតជា content នេះឡើងជា channel មួយនេះឡើងដើម្បីចែករំលែកនៅអ្វីខ្ញុំមានទៅកាន់បងប្អូនអរគ្នាដូចគ្នាដែរលើកទឹកចិត្តបងប្អូនផលិតជា content បែបព័ត៌មានគឺជា content ដែលផ្ទុះហើយរលុយបានច្រើនសឹងថាមកផុសទៅគឺ1k 2k ភ្លាមហើយមាន channel ខ្លះដែលជា channel មិត្តភ័ក្តិគឺឡើងដល់ 100k 200k បាទហើយដែលឡែក channel របស់ខ្ញុំជា channel ថ្មីតូចទៅបើក monetize ទេប៉ុន្តែអត់ទាន់សូវមាន view ប្រហែលទេដោយសារបងប្អូនត្រូវចាំតែអញ្ចឹងកាលណាយើងជាកូនក្មេងទូចគេរកយើងអត់សូវឃើញទេអញ្ចឹងដូចដែល channel ដែលខ្ញុំទើបតែបង្កើតអញ្ចឹងដែលខ្ញុំបានដាក់ link description នៅខាងក្រោមហ្នឹងណាគឺ channel ខ្មែរ One New ហ្នឹងជាកូន channel ទូចឯអ្នកនរគ្នាប៉ុន្តែបើសិនជាមានវីដេអូណាមួយផ្ទុះនោះ channel របស់ខ្ញុំនឹងរែងឡើងភ្លាមណាហើយខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាដែលមានវីដេអូត្រឹម20 30អីកុំតន់គិតថាមិនបានអត់រែងមិនបានអត់ view អ្នកនរគ្នាទៅមើលវីដេអូរបស់ខ្ញុំ70ទៅ80វីដេអូនៅតែអត់ទាន់មាន view ខ្លាំងប្រហែលទេនៅតែអត់ទាន់មាន rank ទេប៉ុន្តែ view របស់ខ្ញុំទាំងអស់គឺសុទ្ធតែជា real view ខ្ញុំអត់មានគេហៅថា view ខ្លួនឯងអីខ្លួនឯងទេពីព្រោះខ្ញុំបារម្ភពី IP address ដែល YouTube ចាប់ IP address របស់ខ្ញុំបានហើយខ្ញុំ view ខ្លួនឯងហ្នឹងគឺអត់បានទេអញ្ចឹងលើកចិត្តបងប្អូនអរគ្នាកុំបាក់ទឹកចិត្តណាបន្តតស៊ូទៅមុខទៀតបើសិនជាមាន channel មួយនៅក្នុងដៃអ្នកនរគ្នាដូចជាមានម៉ាស៊ីនគិតលុយមួយអញ្ចឹងណាបាទជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតការលើកទឹកចិត្តរបស់ខ្ញុំសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន subscribe channel របស់ខ្ញុំគឺស័ក្តិសមអ្នកនរគ្នាបើសិនជាអ្នកនរគ្នាគិតថាចង់រលុយជាមួយនឹង YouTube ជាមួយនឹង Facebook អ្នកនរគ្នាអាច subscribe channel របស់ខ្ញុំចែករំលែកនៅមេរៀន Facebook និង YouTube ទៅកាន់បងប្អូនអរគ្នាដោយឥតគិតថ្លៃនៅក្នុង channel របស់ខ្ញុំមួយនេះអរគុណអ្នកនរគ្នាសូមអ្នកនរគ្នាសុខភាពល្អជៀសផុតពីជំងឺចង្រៃដែលតាមយាយីនៅលើពិភពលោកនេះបាទអរគុណអ្នកនរគ្នាសូមចាក់វ៉ាក់សាំងការពារទាំងអស់គ្នាបាទអរគុណជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត